បាទជំរាបសួរជំរាបសួរបងជំរាបសួរអឺថ្ងៃនេះខ្ញុំមានពិធីបាទពិធីយើងខាត់ដែកទេណាដែកចេះច្រេះហ្នឹងហើយអឺខ្ញុំឃើញនៅវីដេអូបបទេដែរហ្នឹងហើយខាត់ដែកប្រើជាមួយភ្លើងអុសសាបងអូនជាទូទៅបើថាយើងខាត់អត់ដាក់ប្រភេទអុសសាគឺវាខាត់ទៅវាអត់សូវស្អាតប្រហែលហើយវាល្អិលណាណែហើយប្រើប្រភេទនេះបាទហ្នឹងហើយជាលួសខាត់យើងខាត់ដែកទូទៅហ្នឹងបាទខាត់ចេះហ្នឹងបាទហើយខ្ញុំក៏ឃើញក្នុងវីដេអូបាទខ្ញុំគិតថាគេប្រើអុសសាហ្នឹងហើយខ្ញុំក៏ឃើញទៅឥឡូវខ្ញុំមកចង់មកធ្វើវីដេអូចែកម្លេចបាទមកធ្វើវីដេអូចែកម្លេចចាំតិចឃើញថាគេធ្វើហ្នឹងគឺបារាំងគេធ្វើបាទបរទេសគេធ្វើហើយឃើញថាឥឡូវខ្ញុំបានសាកខ្លះខ្លះមិញហ្នឹងឃើញថាស្អាតជាងហ្នឹងហើយហើយយើងខាត់នឹងប្រើភ្លើងហើយនឹងខាត់នឹងប្រើភ្លើងបាទឃើញថាវាស៊ីសាច់ហ្នឹងស្អាតជាងអឺនេះជាប្រភេទសោះដែរតែខ្ញុំបានគ្រប់ហ្នឹងហើយខ្ញុំបានគ្រប់វាហើយគឺយើងមិនចង់ឲ្យគេឃើញថាយើងប្រើបោះផ្សារប្រភេទអីតែយើងដឹងថាបោះផ្សារដែរចៃបាទនេះខ្សែវាហ្នឹងហើយខ្ញុំក៏ធ្វើតាគៀបបាទខ្ញុំក៏ធ្វើតាគៀបពីមកហ្នឹងហើយដើម្បីយើងគៀបបានស្រួលបងប្អូនបើយើងគៀបបានស្រួលហើយយើងក៏ដាក់ប្រឡងយើងគៀបមិនយើងគៀបឲ្យក្បាលម៉ូទ័រជាហ្នឹងបាទយើងគៀបយើងដាក់ប្រឡងមកយើងគៀបជាមួយប្រឡងហ្នឹងហើយហើយនេះមកខាងទៀតបោកក្រោយដកដោយហ្នឹងហើយយើងគៀបខាងដែកថាយើងត្រូវខាត់ចេះហ្នឹងឥឡូវចាប់ដើមបាទតែម្ដងហ្នឹងហើយបងប្អូនស្គាល់ថាហេតុអីបានខ្ញុំនិយាយបដាខ្ញុំនៅកាន់ទូរស័ព្ទបដាពួកខ្ញុំមិនជាអញ្ចឹងកាមេរ៉ាហ្នឹងមកលើទូរស័ព្ទហ្នឹងហើយបើអញ្ចឹងខ្ញុំមើលអត់ឃើញរូបភាពនៅកាមេរ៉ាហ្នឹងហើយថ្ងៃនេះចាំងខ្លាំងណាស់ហ្នឹងហើយខ្ញុំនៅមើលរូបភាពផ្ទាល់ពីកាមេរ៉ាមកតែម្ដងអូខេហ្នឹងហើយឥឡូវមកតេសខ្ញុំនឹងខាត់ខ្ញុំនឹងខាត់អត់ប្រើភ្លើងមកខាងហើយនឹងខាត់ប្រើភ្លើងមកខាងបាទអូខេមកសាកជាមួយគ្នាអាចដំបងយើងត្រូវពាក់ស្រោមដៃបាទយើងពាក់ស្រោមដៃមកខាងណែខាងស្ដាំពួកខ្ញុំកាន់ម៉ូទ័រជាថាខាងស្ដាំទេហ្នឹងហើយអូខេហើយវិញតើបាទថាខ្ញុំផ្លេចពាក់វិញតើផងពួកលួពួកនេះបាទលួពួកនេះវានឹងខ្ទាតបាទនឹងខ្ទាតโอเคឥឡូវខ្ញុំសាអត់ប្រើភ្លើងសិនបាទខ្ញុំដោះខាងដកចេញសិននៅហើយនេះបោកសាខ្ញុំអត់បានដកភ្លើងទេខ្ញុំអត់ទាន់បាត់បើបាទឥឡូវយកមកខាត់ខ្ញុំខាត់ឲ្យមើលសិនយើងមកសាកជាមួយភ្លើងបោះផ្សារម្ដងហ្នឹងហើយខ្ញុំក៏เก็บភ្លើងខាងដកសិនเก็บភ្លើងខាងដកអូខេហើយខ្ញុំទៅបើកបោះផ្សារសិនអ
េចាប់ដើមខាត់តែម្ដងបាទបងប្អូនឥឡូវមកមើលទាំងអស់គ្នាហ្នឹងហើយលទ្ធផលបាទលទ្ធផលនៅក្នុងការខាត់ប្រើភ្លើងហើយនៅអត់ប្រើភ្លើងបាទនេះប្រើភ្លើងអត់ទាស់បងប្អូនអត់ទាស់ហ្មងហ្នឹងហើយឃើញថាទទួលបានជោគជ័យក្នុងការខាត់បាទនេះប្រើប្រភេទនេះណាហ្នឹងហើយបាទតំណបាទហ៊ីនអាអាប៉ោផ្សាហ្នឹងហើយគឺជាប៉ោផ្សាបងប្អូននៅថ្ងៃមើលក្រោមគឺជាប៉ោផ្សាតែខ្ញុំអត់បានបើកឲ្យមើលព្រោះខ្លាចវាប៉ះពាល់នឹងម៉ាករបស់គេណាហ្នឹងហើយយើងយកមកធ្វើអញ្ចឹងបាទគេលោគេយើងចេះតែការពារតែបើចេះតែការពារចេះតែខ្លាចអញ្ចឹងទៅតែឲ្យដឹងថាប៉ោផ្សាបាទយើងស្រីភ្លើងប្រហែលជា2 3កម្មក៏ដោយស្រេចតែយើងអឺឥឡូវខ្ញុំសាកមើលមិនស៊ីបាទបាទមើលសណាមិនស៊ីឈប់ណងៃគេឃើញสนามវាស៊ីចង់លួងតិចមកអេមហ្មងបងប្អូនមកអេមហ្មងបាទតែនេះខ្ញុំប្រើភ្លើងខាត់ហ្នឹងមើលណងៃអូខេតែនេះអត់ប្រើភ្លើងទេបងប្អូនឃើញគ្រាន់តែវាលោងតែវាអត់ស៊ីច្រេះស៊ីចាស់អស់ណងៃគ្រាន់តែវាលោងតែនេះវាស៊ីដល់សាច់ទេហ្មងស៊ីដល់សាច់ណងៃបាទខ្ញុំឃើញវីដេអូគេធ្វើអញ្ចឹងហើយខ្ញុំក៏សាកមើលតែគេអត់ប្រាប់ដូចគ្នាគេថាគឺអត់មានប្រាប់ថាប៉ោផ្សាទេតែខ្ញុំប៉ះប្រហែលជាប៉ោផ្សាហើយខ្ញុំក៏យកមកសាកមើលអញ្ចឹងមានន័យថាវាពិតជាប្រើប៉ោផ្សាមែនបាទជាទូទៅយើងមានដៃផ្សាចាប់លួសផ្សាណាចាប់ធូបឥឡូវខ្ញុំដាក់ត្រគាកសងខាងវាស្រួលយើងគៀបតែម្ដងណងៃអឺបងប្អូនសាកយកទៅលេងសាកមើលបងប្អូនណងៃគឺឃើញថាលទ្ធផលឃើញថាវាស្អាតមែនណាឃើញហ្នឹងបងប្អូនឃើញហ្នឹងហើយអាលោងស្អាតមែនអានេះសណាមវាស៊ីនេះបាទគ្លុបហ្មងស៊ីជាចោលហ្មងហ្នឹងហើយវាស៊ីពុះភ្លើងអ្ហ៎ណាភ្លើងវាយកទៅកវីជាមួយបោកដកវាទៅចូលគ្នាអញ្ចឹងទៅវាធ្វើឲ្យច្រាស់ហ្នឹងខ្ទាតបានល្អបើយើងខាត់ទូទៅវាអត់អស់ហ្នឹងហើយវាអត់អស់វាគាត់ដាក់លងវាអត់ស៊ីសាច់ដល់សាច់ប្រមាណណាហ្នឹងហើយអរគុណកូនអរគុណហ្នឹងហើយបាទមានប្រយោជន៍អីបងប្អូនសាក់យកទៅធ្វើសាក់មើលហ្នឹងហើយយកសាក់លេងសាក់មើលបាទអរគុណច្រើនបងប្អូនអរគុណច្រើន